នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ចាសសួស្តីឆ្នាំថ្មីឆ្នាំរកាអ្នកខ្ញុំម៉ៃសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនបាទសួស្តីឆ្នាំថ្មីឆ្នាំរកាខ្ញុំបាទមនរ៉េតក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីគោរពរាប់អាន ចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសុក្រ3រោចខែចេតឆ្នាំរកានុបស័កពុទ្ធសករាជ2561ហើយតត្រូវនឹងថ្ងៃទី14ខែមេសាគឺសករាជ2017ចាទេវតាឆ្នាំថ្មីឆ្នាំរកានេះទ្រង់មានបញ្ញាថាកិមេរីទេវី តាមជំនឿនិងទំនៀមទម្លាប់តរៀងមកព្រះនាងកិមេរីទេវីគឺជាបត្រីទី6នៃកបិលមហាព្រហ្មព្រះនាងសោយចេតទឹកឬក៏ចេតនាំវាជាហាហើយទ្រង់អំពោពស្សព្រះនាងគង់លើខ្នងក្របីនឹងបានយាងចុះមកបន្តវេនជាទេវតាឆ្នាំថ្មីកាលពីវេលាម៉ោង3:02នាទីទៀតភ្លឺនៅថ្ងៃសុក្រនេះចាជាបន្តនេះសូមអញ្ជើញលោកដានាងស្ដាប់សារជូនពររបស់លោកសំពូលី ប្រធានវិទ្យុអសីស្រីជាភាសាខ្មែរនៅក្នុងឱកាសប្រពន្ធចូលឆ្នាំថ្មីអតតទៅទៀតនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅតុលាការអាមេរិកបានសវនាការរឿងក្តីអង្គរៈលោកហ៊ុនម៉ាណែតវាជនជាតិអាមេរិកកាំង ក៏ចូលបោះបញ្ជាក់ថាទិន្នន័យបញ្ជីឈ្មោះអ្នកបោះឆ្នោតមិនខូចខាតដោយសារតែចោលលួចអាជ្ញាធរខេត្តប្រសិទ្ធនុស្នើដល់ប្រជាពលរដ្ឋវិច្ចខ្ចប់កាកសំណល់សំរាមនិងត្រូវទុកដាក់ឲ្យបានត្រឹមត្រូវក្នុងពេល3ថ្ងៃនៃពិធីបុណ្យចូលឆ្នាំថ្មីនេះធនធានពិភពលោកថាសេដ្ឋកិច្ចកម្ពុជាល្អតែមិនឡើងផុតពី 6.9% រួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀត បាទជាបន្តទៅទៀតនេះខ្ញុំបាទមុនរ៉េតសូមជូនព័ត៌មានពីស្ដាលោកនាយកជាទីមេត្រីតុលាការសហព័ន្ធរបស់សហរដ្ឋអាមេរិកក្នុងទីក្រុងឡងប៊ីចរដ្ឋកាលីហ្វ័រញ៉ាបាទសវនាការបង្ហាញអង្គហេតុនិងភស្តុតាងករណីបង្ករបួសស្នាមលើស្មានរកាឯកសាររបស់តុលាការឈ្មោះផលហេសដោយក្រុមអង្គរៈលោកហ៊ុនម៉ាណែតនៅថ្ងៃប្រហ័សទី13ខែមេសាម្សិលមិញវេលាម៉ោង8:30ព្រឹកម៉ោងនៅរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិក តុលាការបានពិនិត្យលើករណីបណ្ដឹងរបស់ភរិយាលោកមីសវណ្ណរានិងលោកញយចម្រើនដែលប្តឹងរដ្ឋាភិបាលកម្ពុជានិងលោកហ៊ុនម៉ាណែតពីបទធ្វើទរណកម្មការធ្វើទុកបុកម្នេញគណៈបកប្រឆាំងនិងអំពើភេរវកម្មអន្តរជាតិផងដែរកាលពីថ្ងៃទី9ខែមេសាឆ្នាំ2016កន្លងទៅអង្គរៈលោកហ៊ុនម៉ាណែតមួយវងបានចាប់បោកលោកផលហេសដែលជាស្មានមេធាវីអាមេរិកកាំង ឲ្យដួលលើថ្មបណ្ដាលឲ្យរងរបួសធ្ងន់ក្នុងបរិវេណភោជនីយដ្ឋានឋានប្រច័នក្នុងទីក្រុងឡងប៊ីចខណៈដែលលោកផលហេសឆោងហុចដីការបស់តុលាការសហព័ន្ធអាមេរិកនៅទីក្រុងឡូសអាន់ជេលេសដែលក៏ហៅលោកហ៊ុនម៉ាណែតឲ្យចូលទៅបំភ្លឺករណីចោទប្រកាន់របស់បណ្ដឹងភរិយាលោកមីសវណ្ណរាសវនាការនៅថ្ងៃម្សិលមិញនេះចៅក្រមសាកសួរអំពីព័ត៌មានជនសង្ស័យពីររូបនិងអ្នកពាក់ព័ន្ធដទៃទៀតក្នុងករណីបង្ករបួសស្នាមលើលោកផលហេស
យបាទលោកអ្នកនាងជាទីមេត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬហៅកាត់តកោជបកាលពីថ្ងៃទី13ខែមេសាប្រកាសថាមានចោរប៉ុនប៉ងចូលលួចកែបញ្ជីឈ្មោះអ្នកបោះឆ្នោតជនខលខូចបានព្យាយាមលួចហែកចូលក្នុងទិន្នន័យបញ្ជីឈ្មោះអ្នកបោះឆ្នោតដែលកោជបបង្ហោះលើគេហទំព័រផ្លូវការកោជបបញ្ជាក់ថាទិន្នន័យបញ្ជីឈ្មោះអ្នកបោះឆ្នោតមិនខូចខាតនោះទេដោយសារបំណងរបស់ក្រុមចោរមិនបានសម្រេចកោជបអះអាងថាជនខលខូចនេះមិនបានធ្វើឲ្យប៉ះពាល់ដល់បញ្ជីបោះឆ្នោតផ្លូវការទេពីព្រោះកោជបមានវិធានការការពារគ្រប់គ្រាន់និងមានរក្សាទុកបញ្ជីនេះនៅទីមានសមត្ថភាពផ្សេងមួយទៀតរួចជាស្រេចថ្មីៗនេះក្រុមចោរប្រព័ន្ធបច្ចេកវិទ្យាឬហៅថាក្រុម hackers បានលួចចូលទៅប្រើប្រាស់អ៊ីមែលរបស់តំណាងរាជជាច្រើនរូបរបស់គណៈបកប្រឆាំងមុននេះ
ក្នុងនេះ Facebook របស់មន្ត្រីជាន់ខ្ពស់សង្គ្រោះជាតិជាច្រើនរូបរួមមានលោកហូវ៉ាន់លោកម៉ៅមនីវ៉ាន់និងលោកអេងឆៃអៀងផងក៏ត្រូវបានជន់ខិលខូចលួចគ្រប់គ្រងមួយរយៈពេលខ្លីផងដែរបាទលោកអ្នកស្ដាប់ជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងដោយមោទនភាពថាជនពិការនៅក្នុងសម័យបច្ចុប្បន្ននេះពិតជាមានសំណាងជាងជនពិការនៅក្នុងសម័យសង្គ្រាមនិងជំនាន់លោកផ្ទុយពីការអះអាងនេះ អង្គការជនពិការកម្ពុជាយល់ឃើញថាជនពិការមិនចេះតែសំណាងទាំងអស់នោះទេពលមានជនពិការជាច្រើនទៀតកំពុងរស់ក្រោមបន្ទាត់នៃភាពក្រីក្រនៅឡើយលោកម៉មមនីរតរាយការណ៍ជំវិញព័ត៌មាននេះ ខ្លែងទៅកាន់ជនពិការដែលជាយុទ្ធនៅស្រុកគូលែនខេត្តសៀមរាបលោកហ៊ុនសែនបញ្ជាក់ថារដ្ឋាភិបាលដែលដឹកនាំក្នុងអាណត្តិរបស់លោកមិនដែលរើសអើងជនពិការម្ដងណាឡើយហើយពួកគេទាំងនោះតែងទទួលបានការគាំពារជានិច្ចយ៉ាងស្មារតីនឹងហេរ៉ៃវត្ថុពីរដ្ឋាភិបាល ការថ្លែងដូចនេះរបស់លោកនាយករដ្ឋមន្ត្រីធ្វើឡើងកាលពីព្រឹកថ្ងៃទី13ខែមេសាលោកហ៊ុនសែនរំលឹកពីការឈឺចាប់ដោយរបួសក្នុងសម័យសង្គ្រាមផងបញ្ជាក់ថាគណៈបកកណ្ដាលអំណាចមិនដែលបោះបង់ចោលជនពិការឡើយលោកនាយករដ្ឋមន្ត្រីថ្លែងដោយមោទនភាពថាជនពិការក្នុងសម័យនេះពិតជាខុសពីជនពិការសម័យមុនដែលពេលនេះរដ្ឋនឹងបកកណ្ដាលអំណាចគាំពារនិងជ្រោមជ្រែងស្ទើរសពគ្រប់ទៅហើយ សម្រាប់ខ្លួនខ្ញុំមាត់ពិសោធន៍នៅពេលដែលធ្លាក់ខ្លួនពិការបាត់បង់កែវភ្នែកនៅក្នុងកាលៈទេសៈដ៏លំបាកបំផុតនៃសម័យពលពតមិនមែនដោយថ្ងៃនេះដែលយុទ្ធជនពិការរបស់យើងមានរាជរដ្ឋាភិបាលហើយជាពិសេសមានគណៈបកប្រជាជនយកចិត្តទុកដាក់កាលពីខ្ញុំពិការនៅក្នុងកាលៈទេសៈដែលលំបាកណាស់ របាយការណ៍របស់អង្គការជនពិការកម្ពុជាបានប៉ាន់ប្រមាណថានៅទូទាំងប្រទេសកម្ពុជាមានជនពិការជាង 55,000 នាក់ ក្នុងចំណោមប្រជាជនសរុបប្រមាណ 15 លាននាក់ផ្ទុយពីការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលនេះប្រធានអង្គការជនពិការកម្ពុជាលោកងិនសាវរតយល់ឃើញថាជនពិការមិនមែនសុទ្ធតែសំណាងដោយលោកនាយករដ្ឋមន្ត្រីលើកឡើងនោះទេលោកបន្តថាមានជនពិការច្រើនណាស់ដែលរស់នៅតាមស្រុកស្រែចំការកំពុងរស់ថាត់ក៏រមមិនទាត់នៃភាពក្រីក្រនោះឡើយ ខ្ញុំក៏តាមអ្នកមានចំណាយសម្រាប់បងប្អូនជនពិការដែលរស់នៅតាមទីក្រុងតែបងប្អូនជនពិការដែលរស់នៅតាមជនបទយើងនៅព្រៃខេត្តបាត់ដៅតែរស់នៅក្រមបន្ទាត់ទីក្រុងតែយើងអាចបែងចែករយៈពេលមួយក្នុងករណីដែលច្បាស់ក៏បានអនុវត្តហើយបងប្អូនយោបាយរបស់យើងក៏បានផ្ដល់ឲ្យបានត្រឹមត្រូវហើយនេះគឺថាទីក្រុងក៏បានគេផ្ដល់ឲ្យបានត្រឹមត្រូវដល់បងប្អូនជនពិការយើងអាចចាត់ទុកថាវាជាចំណាយរបស់បងប្អូនជនពិការដែរ រដ្ឋាភិបាលធ្លាប់បានចេញគោលនយោបាយដើម្បីកាត់បន្ថយគម្លាតនៃភាពក្រីក្ររបស់ជនពិការតាមរយៈគោលនយោបាយនេះរដ្ឋាភិបាលតម្រូវឱ្យជនពិការប្រមាណ 2% បានបម្រើការនៅតាមក្រុមហ៊ុនឯកជនក្រៅពីនេះ 2% ផ្សេងទៀតអាចចូលបម្រើការនៅតាមស្ថាប័នរដ្ឋប្រធានអង្គការជនពិការកម្ពុជាលោកងិនសាវរតយល់ឃើញថាគោលនយោបាយដែលរដ្ឋាភិបាលបានដាក់ចេញនេះហាក់មានការឆ្លើយតបតិចតួចនៅឡើយ លោកបន្តថាកត្តាដែលនាំឲ្យជនពិការមិនអាចសម្រេចបំណងនៃបានក្រៅពីមានការរើសអើងជនពិការហើយទាក់ទងនឹងជំនាញជាសោតរបស់ពួកគេជាជនពិការក៏ជាបន្ទុកនិងជាបញ្ហាប្រឈមមួយកម្រិតថែមទៀតដែរ យើងនៅតែរកគ្នាថាជនពិការយើងនៅតែរស់នៅក្រមបន្ទប់ពីក្រីក្រហើយមានការលំបាករកការងារដែរវាមិនមែនជាបញ្ហារបស់ប្រជាបាទទេតែប្រទៅវាជាបញ្ហារបស់បងប្អូនជនពិការផ្ទាល់តែគាត់អត់ទាន់មានជំនាញនិងមានបទពិសោធន៍ដើម្បីធ្វើការងារបើទោះជាបែបណាប្រធានអង្គការជនពិការកម្ពុជាចង់ឃើញជនពិការអាចមានការវិវត្តប្រសើរជាងនេះតាមរយៈចំណូលយ៉ាងតិចមួយ២ដុល្លារអាមេរិកក្នុងមួយខែ ជំរុញឲ្យមានការអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពតាមរយៈការផ្តល់ឱកាសឲ្យបានស្មើស្មើគ្នាមានរបបគោលនយោបាយដ៏ជាក់លាក់មួយសម្រាប់ជនពិការនិងចង់ឃើញរដ្ឋាភិបាលផ្តល់លទ្ធភាពឲ្យជនពិការមានសិទ្ធខ្ចីឥណទានដើម្បីពង្រីកមុខរបរខ្នាតតូចឬមធ្យមនៅតាមសហគមន៍ជាដើមដោយពលរដ្ឋដែលមានកាយសម្បទាដែរខ្ញុំមមនីរតអាស៊ីសេរីភ្នំពេញ បារតមន្ត្រីការបរទេសសហរដ្ឋអាមេរិកនិងឯកអគ្គរដ្ឋទូតអង់គ្លេសប្រចាំកម្ពុជាជូនពរពលរដ្ឋខ្មែរក្នុងឱកាសអបអរបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិក្នុងសារដែលបានបង្ហោះតាម Facebook របស់ស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជារដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Rex Tillerson ជូនពរសព្វសាធុការដល់ប្រជាជនកម្ពុជានៅពេលនេះគឺតាំងនាមឲ្យរដ្ឋាភិបាលនៃសហរដ្ឋអាមេរិក
Look Rex Tillerson, but thought at one church nam to my Gucci or Cassam Rap, Chlop Manchang Lipichi ដៃគូប្រកបដោយផ្លែផ្កាជាច្រើនឆ្នាំមកហើយរវាងសហរដ្ឋអាមេរិកនិងប្រទេសកម្ពុជាដែលបានធ្វើការជាមួយគ្នាដើម្បីបង្កើនពាណិជ្ជកម្មពង្រឹងសង្គមស៊ីវិលលើកកម្ពស់សុខភាពនិងការពារបេតិកភណ្ឌវប្បធម៌និងធម្មជាតិរបស់កម្ពុជា លោក Rex Tillerson បញ្ជាក់ថាក្នុងពេលដែលពលរដ្ឋខ្មែរជួបជុំគ្រួសារមិត្តភ័ក្តិនិងអ្នកជិតខាងនេះសហរដ្ឋអាមេរិក ឈរជាមួយប្រជាជនកម្ពុជាក្នុងនាមជាដៃគូនិងជាមិត្តរបស់កម្ពុជាលើពីនេះលោកបានជូនពរឲ្យប្រទេសនិងប្រជាជនកម្ពុជាជួបតែសុខសន្តិភាពវិបលភាពនិងសុភមង្គលនៅក្នុងឆ្នាំថ្មីស្របគ្នានេះដែរអគ្គរដ្ឋទូតអង់គ្លេសប្រចាំនៅកម្ពុជាលោកវីលឡងហឺស្តក៏បានជូនពរពលរដ្ឋខ្មែរនៅទូទាំងប្រទេសនៅក្នុងឱកាសឆ្នាំថ្មីនេះដែរ នៅក្នុងវីដេអូដែលលោកវីលនិយាយជាភាសាខ្មែរត្រូវបានបង្ហោះក្នុងហ្វេសប៊ុកស្ថានទូតអង់គ្លេសលោកបានជូនពរជ័យសេរីមង្គលនិងជោគជ័យថ្មីដល់ប្រជាជនខ្មែរគ្រប់ៗរូបបាទធានាគីពិភពលោករកឃើញថាកំណើនសេដ្ឋកិច្ចកម្ពុជាបានថយចុះបន្តិចពី 7% នៅឆ្នាំ2015មកត្រឹម 6.9% នៅឆ្នាំ2016 ទោះជាយ៉ាងនេះក្តីសេដ្ឋវិទូជាន់ខ្ពស់របស់ធនាគារពិភពលោកវាតម្លៃថាការថយល្បឿនបន្តិចនេះនៅតែមានភាពល្អប្រសើរជាងបណ្ដាប្រទេសក្នុងតំបន់លោកវ៉ាន់វ៉ាន់ដេតមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះ ធនាគារពិភពលោកបានព្យាករណ៍ថាកំណើនសេដ្ឋកិច្ច 6.9% នេះនឹងមិនប្រែប្រួលរហូតដល់ឆ្នាំ 2018 ការថយបន្តិចជាងឆ្នាំ 2015 ដោយសារការនាំចេញសម្ភារបំពាក់ថយចុះតែអាចប៉ះប៉ូវវិញបានដោយពឹងផ្អែកលើប្រាក់ឈ្នួលពលករក្រៅប្រទេសនិងកំណើនទិន្នផលកសិកម្មអាកាសធាតុមានភាពល្អប្រសើរបានធ្វើឲ្យកសិផលនៅឆ្នាំ 2016 កើនឡើងតែតម្លៃកសិផលនៅតែមានតម្លៃថោករបាយការណ៍ធនាគារពិភពលោកចេញផ្សាយនៅថ្ងៃទី 13 ខែមេសានេះបង្ហាញថាតបិតការធ្លាក់ចុះនៃការនាំចេញសម្ភារបំពាក់ភ្នៅទេសចរនៅតំបន់អង្គរនិងតម្លៃកសិផលដែលនៅតែមានតម្លៃថោកក៏ពិតមែនប៉ុន្តែកំណើនពលករចំណាកស្រុកទៅធ្វើការនៅក្រៅប្រទេសបានផ្ដល់លុយមកកាន់គ្រួសារនៅស្រុកកំណើតវិញបានជួយឲ្យកម្ពុជាអាចរក្សាកំណើនសេដ្ឋកិច្ចបានថេរកាលពីថ្ងៃទី 2 ខែមីនាក្នុងសន្និសីទចក្រភពវិស័យប្រទេសកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍ថាតាមការព្យាករណ៍នៅឆ្នាំ 2017 សេដ្ឋកិច្ចកម្ពុជាអាចសម្រេចបានក្នុងរង្វង់ 7% ក្នុងនោះកំណើនក្នុងវិស័យកសិកម្មរំពឹងថានឹងល្អប្រសើរឡើងបន្តិច ចំពោះកំណើននៃវិស័យកាត់ដេរនឹងរើបឡើងជាងឆ្នាំ 2016 ដោយឡែកវិស័យសំណង់និងអចលនវត្ថុនឹងបន្តថមថយដោយមានការកែតម្រូវនៅស្ថានភាពឥណទាននិងការផ្គត់ផ្គង់កំណើនភ្ញៀវទេសចរទៅកាន់តំបន់អង្គរវត្តនៅឆ្នាំ 2016 ថយ ត្រឹម 5% ធ្លាក់ចុះជាងឆ្នាំ 2015 ដែលមានអត្រាកំណើន 6.1% ធនាគារពិភពលោកថានៅក្នុងឆ្នាំ 2017 ការនាំចេញសម្ភារបំពាក់ក្នុងវិស័យកាត់ដេរគិតជាតម្លៃថយ 8.4% បើធៀបនឹងឆ្នាំ 2015 ដែលមានកំណើន 12.3% ការធ្លាក់ចុះនៃការនាំចេញសម្ភារបំពាក់បង្កឡើង មួយ ផ្នែកដោយសារតម្លៃពលកម្មកើនឡើង នឹងមានការប្រកួតប្រជែងតម្លៃពលកម្មថោកពីក្រៅប្រទេសពិសេសប្រទេសភូមាបើទោះជាយ៉ាងណាស្ថានភាពការទាក់ទាញវិនិយោគិនមានភាពប្រសើរដោយសារប្រេងបន្តនៅមានតម្លៃទាបជាងឆ្នាំ 2015 ទុនបំរុងអន្តរជាតិសរុបបានកើនឡើងបន្ថែមដល់ 6.4 billion ដុល្លារខណៈឆ្នាំ 2015 ទុននេះមាន 5.6 billion ដុល្លារធនាគារពិភពលោកសរសើរកម្ពុជាថា អាចរក្សាអត្រាប្តូរប្រាក់ដុល្លារអាមេរិកបានថេរក្នុងអត្រា 4000 រៀលក្នុង 1 ដុល្លារកំណើនរូបិយវត្ថុបានកើនឡើងនៅចុងឆ្នាំ 2016 ចំនួន 17.9% ធៀបនឹង 14.7% នៅឆ្នាំ 2015 កំណើនរូបិយវត្ថុនេះដោយសារកើននៃប្រាក់បញ្ញើជារូបិយប័ណ្ណបរទេស សេដ្ឋវិទូជាន់ខ្ពស់ធនាគារពិភពលោកលោកលីសូដេតចាត់ទុកកំណើនសេដ្ឋកិច្ចកម្ពុជាមានភាពខ្លាំងជាងគេក្នុងចំណោមបណ្ដាប្រទេសក្នុងតំបន់អាស៊ានស្របជាមួយគ្នានេះកម្ពុជាក៏ជាប់ជាប្រទេសមួយក្នុងចំណោមប្រទេសទាំង 6 ដែលមានកំណើនសេដ្ឋកិច្ចខ្ពស់តែយ៉ាងណាកំណើនសេដ្ឋកិច្ចនេះ
នៅមិនទាន់អាចធ្វើឲ្យកម្ពុជាតាមទាន់ប្រទេសជិតខាងបាននៅឡើយទេហើយជាប្រមួយប៉ុណ្ណឹងឯងមកលោកដានមានរដ្ឋាភិបាលខាងសេដ្ឋកិច្ចហ្នឹងគឺដល់ដាក់ដ្រូបានមានរដ្ឋាភិបាលខាងកំណត់សេដ្ឋកិច្ចហ្នឹងគឺយើងបានល្អហើយប្រធានសមាគមអ្នកសេដ្ឋកិច្ចកម្ពុជាលោកច័ន្ទសុផលធ្លាប់ប្រាប់អាស៊ីសេរីថាកម្លាំងសេដ្ឋកិច្ចនឹងឈានទៅដល់7%តាមការព្យាករណ៍ទុកលុះណាតែប្រទេសមានស្ថិរភាពនយោបាយក្នុងអ
ដែលមានការចូលរួមពីសហគមន៍និងស្ថាប័នពាក់ព័ន្ធនៃរដ្ឋបាលខេត្តប្រសិទ្ធនុស្នើដល់ប្រជាពលរដ្ឋពិសេសប្រតិបត្តិការទេសចរត្រូវវិក្កយបកសំណល់សម្រាមនិងត្រូវទុកដាក់ឲ្យបានត្រឹមត្រូវក្នុងរយៈពេល 3 ថ្ងៃនៃពិធីបុណ្យចូលឆ្នាំថ្មីឆ្នាំនេះ អភិបាលខេត្តព្រះសីហនុលោកយុនមានបានរំលឹកដល់ប្រតិបត្តិការទេសចរនិងប្រជាប្រដ្ឋនេតិប្រជុំជនទូទាំងក្រុងទេសចរមួយនេះឲ្យវិកខ្ចប់និងទុកដាក់ការសំណល់សំរាមនៅតាមទីតាំងរៀងៗខ្លួនឲ្យបានត្រឹមត្រូវនាពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិរយៈពេល 3 ថ្ងៃដើម្បីរក្សាអនាម័យខេត្តជាប់ឆ្នេរសមុទ្រមួយនេះឲ្យមានសុភមភាពល្អលោកឯងថាបុណ្យចូលឆ្នាំថ្មីឆ្នាំនេះបុគ្គលិកក្រុមហ៊ុនប្រមូលសំរាមសិនត្រីភាគច្រើនក៏ត្រូវអនុញ្ញាតឲ្យឈប់សម្រាកធ្វើបុណ្យទានដោយមន្ត្រីរាជការនៅតាមស្ថាប័នរដ្ឋនិងស្ថាប័នឯកជនដទៃទៀតដែរដូច្នេះស្នើដល់ប្រតិបត្តិការទេសចរនិងប្រជាពលរដ្ឋរស់នៅខេត្តព្រះសីហនុទាំងអស់ត្រូវវិក្កយបកសំណល់និងទុកដាក់ឲ្យមានសណ
ប្រជាពលរដ្ឋមូលដ្ឋាននេះឲ្យរួមគ្នាសម្អាតបរិស្ថានឆ្នេរនិងនៅតាមទីប្រជុំជនដោយមិនត្រូវលួចបង្ហូរកាកសំណល់ឬលួចបង្ហូរទឹកស្អុយសល់ពីការធ្វើអាជីវកម្មនៅតាមទីតាំងរៀងៗខ្លួនបង្ហូរចូលទៅក្នុងសមុទ្រដែលប្រតិបត្តិក៏ទេសចរខ្លះធ្លាប់លួចធ្វើសកម្មភាពដោយមិនឆ្លងកាត់អាងចម្រោះទឹកស្អាតជាមុនទៀតទេ ទូយ៉ាងណាប្រជាពលរដ្ឋរស់នៅខេត្តព្រះសីហនុបានរឧរទោមថាក្រុមថ្ងៃទី13ខែមេសាកាកសំណល់សំរាមត្រូវគេយកមកគោទុកចោលនៅតាមចិញ្ចើមផ្លូវសាធារណៈសំខាន់ៗមួយចំនួនដែលមានភ្ញៀវទេសចរដែលឆ្លងកាត់មានដូចជានៅតាមផ្លូវមត់ដុំរវាងមូលតោពីផ្លូវនៅប្រອບមត់សមុទ្រឆ្នេរអូឈើទាលនិងផ្លូវទល់មុខសាលាខេត្តព្រះសីហនុជាដើមដោយមិនមានក្រុមហ៊ុនសិនត្រីនិងស្ថាប័នពាក់ព័ន្ធមកប្រមូលទេនិងមានក្លិនស្អុយអសោចថែមទ
ตามเพลสาธารณะนมุนเปปิธีบรรจุฉน้ำทำไมโจลหมกดาวดำใบรักษาเกติยุคไฮเปรเซียนุปัญหาสำรามนี้ได้ขยมเจียจีบกรณ์ในซาเรตรีบาขยมเคืองท่าสำรามในตามเพลเนียนี้คือเมียนแลนด์มาโจต่างอ้อบาให้สำรับในเพลซาเรตรีเป็นคืออดเมียนแลนด์เซนทรีกอดมาโจเต้บาโดยฉะนั้นเวียทัวร์ออยเมียนคลันซอยไฮนามุจเจดาวเหนียวเตี้ยและสมใบเตาเหนียวอันระจิตเกดาการก่อเกี่ยวกับวิกบาลได้บาทมคลันเปกบาเนื้อเกตินกาสำนักได้เกี่ยวตกเจ้าขมิ้นสำนักถนอมหนึ่งการลุย
ជាតិដើមដែលមានទីតាំងប្រកបអាជីវកម្មនៅជាប់ឆ្នេរសមុទ្រស្ថាប័នលួចបង្ហូរការសំណល់ពិសេសទឹកស្អុយចូលសមុទ្រដោយមិនឆ្លងកាត់អាងចម្រោះទឹកស្អាតជាមុននោះទីជាងនេះទៀតម្ចាស់ទីតាំងទាំងនោះតែងបានអួតអាងថាមានខ្នងបង្អែកហើយមានពេលខ្លះពួកគេមិនបានសហការ ទៅតាមការណែនាំរបស់មន្ត្រីជំនាញមន្ទីរស្ថាប័នពាក់ព័ន្ធដែលស្នើចូលរួមអនុវត្តនោះទេប្រធានមន្ទីរបរដ្ឋខេត្តព្រះសីហនុលោកសមុទ្រសុធិរិទ្ធប្រាប់អាស៊ីសេរីថាអាចនឹងមានការផាពិន័យទៅដល់ម្ចាស់ទីតាំងទាំងឡាយណាដែលបោះចោលសំរាមឬលួចបង្ហូរទឹកស្អុយចូលសមុទ្រដោយមិនឆ្លងកាត់អាងចម្រោះទឹកស្អាតជាមុនប្រសិនបើមន្ត្រីជំនាញរកឃើញកំហុសឆ្គង មន្ត្រីរូបនេះស្នើដល់ប្រជាពលរដ្ឋពិសេសប្រតិបត្តិកតិចចរជាម្ចាស់ផ្ទះសំណាក់សន្តាគារកាស៊ីណូនិងភោជនីយដ្ឋានជាដើមដែលមានទីតាំងរកស៊ីនៅជាប់មាត់សមុទ្រត្រូវចូលរួមសមាហរណាម៉ៃឆ្នេរជាមួយអាជ្ញាធរឲ្យបានត្រឹមត្រូវបើពុំដូច្នេះទេនឹងទទួលរងនឹងការផាកពិន័យឬឈានដល់ផ្អាកអាជីវកម្មចំពោះអ្នកប្រព្រឹត្តល្មើសជាបន្តអាសន្នធ្ងន់អនាគតខ្ញុំដែនយុទ្ធជាអាស៊ីសេរីខេត្តព្រះសីហនុ
ចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington ចាយុវជនចង់យកឱកាសប្រពន្ធចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំនេះដើម្បីបំពេញកិច្ចការជាច្រើនចំពោះអ្នកមានគុណនិងបង្ហាញអំពីវប្បធម៌ខ្មែរជាជាងការសេពសារាសូមលោកដានៀងរងចាំស្ដាប់សេចក្ដីរាយការណ៍ពីស្ដាមពីរឿងនេះនាពេលបន្តិចទៀតនេះ បានលោកអ្នកស្ដាប់ជាទីមេត្រីអាជ្ញាធរខេត្តកំពង់ធំនិងមន្ត្រីមន្ទីរពាក់ព័ន្ធរំពឹងថាចំនួនអ្នកមកទស្សនាសង្ក្រាន្តឆ្នាំថ្មីនៅតំបន់សម្បូរព្រៃគុះនៅឆ្នាំនេះនឹងមានការកាន់តែកើនច្រើនឡើងជាងឆ្នាំមុនៗការលើកឡើងបែបនេះគឺដោយសារតែអាជ្ញាធរខេត្តបានរៀបចំកម្មវិធីថ្មីៗហើយប្លែកៗនិងល្អប្រសើរជាងឆ្នាំមុនដើម្បីទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិ ឲ្យស្គាល់ពីសក្តានុពលតំបន់កំសាន្តនានានៅខេត្តកំពង់ធំពិសេសតំបន់ប្រវត្តិសាស្ត្រប្រាសាទសម្បូរព្រៃគុះសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកសោតសុខប្រាថ្នាជុំវិញព័ត៌មាននេះដូចតទៅ អាជ្ញាធរខេត្តនិងមន្ត្រីមន្ទីរទេសចរខេត្តកំពង់ធំបានដឹងថាពួកគេត្រៀមរៀបចំពិធីសង្ក្រាន្តឆ្នាំថ្មីសម្បូរព្រៃគុះនៅបរិវេណរមណីយដ្ឋានប្រវត្តិសាស្ត្រប្រាសាទសម្បូរព្រៃគុះរយៈពេល3ថ្ងៃ ការរៀបចំសង្ក្រាន្តឆ្នាំថ្មីនៅលើទឹកដីរាជធានីប្រវត្តិសាស្ត្របស់ខ្មែរគឺដើម្បីទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យកាន់តែស្គាល់រាជធានីបុរាណរបស់ខ្មែរនិងសក្តានុពលតំបន់រមណីយដ្ឋានផ្នែកប្រវត្តិសាស្ត្រនិងធម្មជាតិរបស់ខេត្តមួយនេះប្រធានមន្ទីរទេសចរខេត្តកំពង់ធំលោកសេងអានមានប្រសាសន៍នៅថ្ងៃទី13មេសាថា កម្មវិធីសំខាន់ដូចជាការតាំងពិព័រណ៍ផលិតផលឬរូបថតតាមមន្ទីរស្ថាប័ននៅក្នុងខេត្តព្រមទាំងផលិតផលសហគមន៍មូលដ្ឋានបង្កើតជាភូមិជនជាតិដើមភាគតិចនិងមានការសម្ដែងរបាំប្រពៃណីដែលជាវប្បធម៌របស់ពួកគាត់ក្រៅពីនេះក៏មានការលេងល្បែងប្រជាប្រិយផ្សេងៗព្រមទាំងការរាំកំសាន្តនិងការផលិតសម្ភារៈតំណាងឲ្យជនជាតិដើមភាគតិចដើម្បីរក្សាប្រពៃណីវប្បធម៌របស់ពួកគាត់ផង ដោយសារនៅឆ្នាំនេះមានពិសេសខ្លាំងគឺយើងបានធ្វើជាចំណុចជាកន្តោជាយើងមានភូមិគួយហើយនឹងយើងមានស្តង់ពីពណ៌ដើម្បីឲ្យអាមណាមន្ទីរនឹងតាំងនៅផលិតផលកសិកម្មដូចជាដើមមុខជំនាញរបស់មន្ត្រីមួយដែលយើងមានជារូបថតឬមួយក៏យើងជាផលិតផលផ្សេងៗប្រធានមន្ទីរទេសចរខេត្តដដែលបានដឹងថាក្រៅពីរមណីយដ្ឋានប្រាសាទសម្បូរព្រៃគុក នៅតាមតំបន់រមណីយដ្ឋានផ្សេងទៀតគឺមានការរៀបចំកន្លែងលេងល្បែងប្រជាប្រិយនិងរាំរែកជាដើមពិធីសង្ក្រាន្តឆ្នាំថ្មីសម្បូរព្រៃគុកត្រូវបានរៀបចំឡើងជាលើកទី3នៅលើទឹកដីរាជធានីខ្មែរសម័យចេនឡាហើយទទួលការគាំទ្រច្រើនពីសំណាក់ភ្ញៀវជាតិនិងអន្តរជាតិជាក់ស្ដែងការពីឆ្នាំ2015ពិធីសម្បូរសង្ក្រាន្តដែលធ្វើឡើងជាលើកទី1ទទួលបានភ្ញៀវទេសចរជាង 90,000នាក់ក្នុងរយៈពេល3ថ្ងៃហើយនៅឆ្នាំ2016ដល់6ដែលរៀបចំឡើងជាលើកទី2ទទួលបានភ្ញៀវទេសចរជាង 9,000នាក់ថយចុះជាងដល់%បើប្រៀបធៀបទៅនឹងឆ្នាំ2015ដោយសារតែអាកាសធាតុក្តៅខ្លាំងពេកអភិបាលខេត្តកំពង់ធំលោកសុកលូមានប្រសាសន៍ថាគោលបំណងដែលអាជ្ញាធរខេត្តរៀបចំកម្មវិធីទាំងនេះមិនត្រឹមតែបង្កើតបរិយាកាសឲ្យពលរដ្ឋខ្មែរដែលចូលរួមបានសប្បាយរីករាយប៉ុណ្ណោះទេប៉ុន្តែបង្កើតឡើងដើម្បីលើកស្ទួយប្រពៃណីវប្បធម៌ពិសេសផ្សព្វផ្សាយពីអរិយធម៌របស់ខ្មែរ នៅតំបន់ប្រវត្តិសាស្ត្រដល់ក្មេងជំនាន់ក្រោយនឹងឲ្យពិភពលោកបានដឹងផងលោកអះអាងថាអាជ្ញាធរបានត្រៀមកម្លាំងសមត្ថកិច្ចជាច្រើនរយនាក់សម្រាប់ការពារសន្តិសុខសណ្ដាប់ធ្នាប់នេះឱកាសពិធីបុណ្យចូលឆ្នាំថ្មីរយៈពេល3ថ្ងៃពិសេសនៅតំបន់ប្រាសាទសម្បូរព្រៃគុកតែម្ដង ជារួមបញ្ហាសន្តិសុខគឺរដ្ឋបាលខេត្តបានកិច្ចគូណាស់យើងបានប្រជុំជាលើកចាំតាជាមួយកងកម្លាំងទាំង3ហើយក្នុងនោះសម្រាប់តំបន់សន្តិសុខព្រៃគុកនេះគឺយើងបានរៀបចំកងកម្លាំងការពារដែនច្រើនដែលធានាសុវត្ថិភាពជូនបងប្អូនពលរដ្ឋគឺ100%ហើយដោយឡែកនៅតាមរមណីយដ្ឋាននានាយើងផ្សេងតាមទីវត្តអារាមក៏យើងបានដាក់កម្លាំងការពារគ្រប់គ្រាន់អភិបាលខេត្តដដែលបន្ថែមថាតម្លៃសេវាកម្មឬទំនិញផ្សេងៗព្រមទាំងបញ្ហាបរិស្ថានផងអ
ปีสงกรานฉน้ำทำไมสมบูรณ์ไปกุ้งอาจจะเตียงพิวเตสจอเจียนงอนตระเจียนมกเลงกุมซานบานชรันเจียงฉน้ำมุนมุนรูมานีธานประสาทสมบูรณ์ไปกุ้งสถานนครสมบูรณ์สระประสาทสมบูรณ์ดำเนินจุงไงประมาณ30 กิโลเมตรปีตีรวมแค่กุ้งพงธม รูมานีธานิตรบาลเนศศาสตร์สายเชียวบอร์เตสันในทานทาคือเจริธนีระบบขมายขนงสมัยเจนดาดำเนินชมุทาไอซานบอระหรือไอซานบอไรขนงริตรบาดไอซานบอรมันตีมุยเนียดามสัตว์วัดตีปรมปีโดยดัชมุสราบตามประเนียมระบบตรงจำนายเนี่ยก่อสร้างบรรทออติดคือประบาดแผ่แวะแวะมันตีปีโดยดัเนียมทาแผ่แวะบอระคือโดยเคลียร์ตนังประชามรณะเนียมระบบประอองได้รวมหนึ่งสัตว์มุ่ยจำนวนเตียน ในขนมปัตเวนริทนีโบราณขมายมุ้ยนี่คือเมียนประสาทเจ็ดใบรอยประสานในเลือดตุ่มหงส์ไตได้ปัจจุบันประมาณ30 กิโลเมตรกะเร
ខ្ញុំបាទសោតសុករតនាស៊ីសេរីពីខេត្តកំពង់ធំ ពីខេត្តរតនគិរីឯណោះវិញ អញ្ញាធរខេត្តនេះ ចាប់ផ្ដើមប្រកួតកីឡាម៉ារ៉ាតុង អបអរបុណ្យចូលឆ្នាំថ្មីនៅក្រុងបានលុង ដើម្បីបើកព្រឹត្តិការណ៍សង្ក្រាន្តលើកដំបូង ជូនប្រជាពលរដ្ឋនិងភ្ញៀវទេសចរដែលមកកំសាន្តបុណ្យចូលឆ្នាំនៅក្នុងខេត្តនេះ លោករដ្ឋាភិបាល រាយការណ៍ជុំវិញព័ត៌មាននេះ មនុស្សជាង100នាក់នឹងចូលរួមរត់ម៉ារ៉ាតុងលើកដំបូងនៅក្រុងបានលុងដើម្បីផ្តល់ភាពរីករាយនិងសាមគ្គីភាពជូនប្រជាពលរដ្ឋនិងអ្នកទេសចរដែលបានមកចូលរួមព្រឹត្តិការណ៍សង្ក្រាន្តនៅខេត្តរតនគិរីចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែមេសាអភិបាលក្រុងបានលុងនឹងជាសមាជិកគណៈកម្មការចិនត្រៃរៀបចំព្រឹត្តិការណ៍សង្ក្រាន្តនៅខេត្តរតនគិរីលោកងឿនណែលបញ្ជាក់ថាកីឡាករប្រមាណ80%បានចុះឈ្មោះចូលរួមប្រកួតរួមជាមួ
40,000 riel រងផ្នែកជំនួយអ្នកជំនាញរង្វាន់ធំមកជាសាយសិបម៉ឺនតាមមកមកភ័យទៅដល់បានត្រឹមរង្វាន់ជាជាតកោបាលជាមន្ត្រីរាជការជាជាជាសតយកអង្គការនិពន្ធជួយសតនាគរយើងពីឆ្នាំទៅឆ្នាំចាស់ទៅអញ្ញាធរខេត្តរតនគិរីកាលពីថ្ងៃទី11ខែមេសាបានអំពាវនាវឲ្យប្រជារដ្ឋមន្ត្រីរាជការនិងបុគ្គលិកអង្គការក្រៅរដ្ឋាភិបាលប្រញាប់ដាក់ពាក្យស្នើសុំចូលរួមរត់ប្រណាំងម៉ារ៉ាតុងនៅថ្ងៃដំបូងនៃពិធីបុណ្យចូលឆ្នាំការរត់ម
ទាំងអស់នឹងទទួលបានអាយុអ្នកមួយសម្រាប់ពាក់រត់ម៉ារ៉ាតុងនេះ លោកបន្តថាការដាក់បញ្ចូលកីឡាម៉ារ៉ាតុងក្នុងព្រឹត្តិការណ៍សង្គ្រាមលើកដំបូងក្នុងខេត្តរតនគិរីនេះក្នុងគោលបំណងបំផុសសកម្មភាពកំសាន្តសប្បាយក្នុងពិធីបុណ្យចូលឆ្នាំរួមទាំងលើកទឹកចិត្តឲ្យអ្នកទេសចរចាប់អារម្មណ៍ទៅលើវិស័យទេសចរក្នុងខេត្តដែលសម្បូរដោយរមណីយដ្ឋានធម្មជាតិស្រស់ត្រកាលសម្រាប់ការកំសាន្តរបស់ពួកគេ ตามกรรมวิธีในบางกรุงตุกอัญญาทอคายรัตนกิรีหนึ่งรีบจำเลงระบายประชิดไพร์รวมมิ้นระบายเจ้าช่วงตีนปลอดบองกุ้งระบายชิกองยืดการสำแดงบัดดาวการประกุมนันตรีหนึ่งดักตั้งปีพอมาหกอาหา ประชิดประรัตน์ตำบลไอซานรวมแต่งริบจำกัมพูชีบังกัมจุ้ยระยะเปลือยใบไงจับปิดไงที่ดับบุญดับไงที่ดับประมวยไข่เมซ่ามนตรีเตชโยไข่รัตนกิริดังดาหามกตุลไงที่ดับใบไข่เมซานี้จำนวนเนี่ยเตชโยได้บานก็บรรทุกสถานที่เกษตรสนะมีจำนวนการล้างเชียงมาไฟพิร้อยเปรียบเทียบตัวเลขเชียงเตชโยมากรมซานหรือไงโชชนามปีปอนดับประมวย ตัวเลขนี้บางไฮเคยท่าประมาณเนี่ยติดจอได้ครุ่งมากรมซานหรือคารอตนาคีรีเนี่ยบนโจชนำอ้างหนึ่งการจราจรเชียงชนำมุนมุนหยมรัฐาวิซาลอาซีเซรีริกาพิคายรัตนาคีรีบากระทรวงทนเทียนตึกนังอตโตนิยมอ้างทานหนึ่งเมียนเพลียงเกาะคายในขนมอมลองปิธีบนโจชนำจับปิดไงที่ดับใบรหดดาวไงที่ดับรำปีแคเมซา ศักดิ์ใดจุนดำนังระบอกกระทรวงทนเทียนตึกนังอุตโตนิยมซับไซในไงที่ดับใบแคเมซาบานไอดังทาบรรทัวปีบานตามดานเลือสถานอภิปอากาศเสถียรดุยมกเคยทับปัจจุบันกำรัดสมเพียรตีบกับปงแต่เมียนไอเดปอลครอบดันดับเลือประเทศกัมพูชีกระทรวงทนเทียนตึกนังอุตโตนิยมเชียร์กอท้าดับบอนกับปงเรียบไอหนึ่งเมียนเพลียงเกาะแขปีมัดชุมเตยฉรานจิปิเซในเปยหยบ ขณะดับบอลตุ่มเนียบกันดาลพีกันดาลหนึ่งปียวบอาจหนึ่งเมียนเพลียงเกาะคายปีเตจเติมมัดชุมจำนายดับบอลหมดสมดอาจหนึ่งเมียนเพลียงทะเลเกาะคายปีเตจเติมมัดชุมได้จิปิเซในแคดเกาะกงบาลูนันเนียงจิติเมตรัยลูนันเนียงเติบบานสดับปวดดับเมียนประจำทางไงรบวัตชูอาซิเซรัยได้เรียบจอมจูนเดคิมบาดมวงนเรศปีรัตนีวอชิงตันสหรัฐอเมริก สมัยเชิญดนเนียงร่องจำสดับสกดายริกาเซ็งเซ็งเตียดในการปฏิบัติสายระบายยืงนี้เปิลบันใต้เตียดนี้
លោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយពិសេសនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្រាមួយចំនួនផ្ដោតអំពីយុវជនមួយចំនួនប្រតិភពបុណ្យចូលឆ្នាំខ្មែរដែលគ្មានគ្រឿងស្រវឹង តើគេប្រើស្លាធរកូនចេកក្នុងពិធីអ្វីខ្លះហើយមានអត្ថន័យដូចម្តេចការត្រៀមរបស់ប្រជាប្រដ្ឋនៅក្រុងបានលុងខេត្តរតនគិរីក្នុងឱកាសប្រពន្ធចូលឆ្នាំថ្មីហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ដូចតទៅ ចารย์លោកអ្នកស្ដាប់ជាទីមេត្រីយុវជនមួយចំនួននៅឡើងថាពួកគេប្រពៃណីជាតិខ្មែរនៅឆ្នាំនេះដោយមិនសែបគ្រឿងស្រវឹងឡើយការប្រកាន់អិរិយាបថបែបនេះគឺដោយសារតែពួកគេយល់ឃើញថាពិធីនេះគឺជាពេលវេលាដែលត្រូវបំពេញកិច្ចការជាច្រើនចំពោះអ្នកមានគុណហើយចង់បង្ហាញអំពីអ្វីដែលជាវប្បធម៌ខ្មែរនិងមិនមែនជាពេលវេលាត្រូវសែបគ្រឿងស្រវឹងដែលនឹងអាចផ្ដល់ទុក្ខទោសយ៉ាងច្រើននោះទេ លោកយ៉ងចន្ទរាសូមជូនសេចក្តីរាយការណ៍ពីស្ដាអំពីរឿងនេះពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិរយៈពេល3ថ្ងៃគឺជាពេលវេលាដ៏ពិសិដ្ឋមួយសម្រាប់ប្រជាពលរដ្ឋខ្មែរទូទៅជាពិសេសគឺសម្រាប់ក្រុមយុវជនដែលពួកគេតែងតែទន្ទឹងរង់ចាំអស់រយៈពេលជាច្រើនខែមកហើយតាំងពីពិធីបុណ្យចូលឆ្នាំកាលពីឆ្នាំកន្លងទៅ ជាថ្ងៃដ៏ពិសេសសម្រាប់យុវជនដែលហេតុតែពួកគេមានឱកាសជួបជុំក្រុមគ្រួសារសាច់ញាតិមិត្តភក្តិខ្លៅម្នាក់ទាំងឡាយដែលខានជួបគ្នាជាយូរមកហើយព្រោះតែរវល់នឹងការងារការសិក្សានិងការប្រកបរបរចិញ្ចឹមជីវិតក្នុងរយៈពេល3ថ្ងៃនេះយុវជនមួយចំនួនថ្លែងថាពួកគេនឹងប្រារព្ធពិធីបុណ្យចូលឆ្នាំដោយគ្មានគ្រឿងស្រវឹងដោយសារពួកគេគិតថាគ្រឿងស្រវឹងអាចបង្កផលប៉ះពាល់ច្រើនយ៉ាងដូចជាបញ្ហាសុខភាពអំពើហិង្សាឬគ្រោ
ទីចំពោះអ្នកមានគុណនិងទៅវត្តទៅវាប្រាថ្នាសុំសេចក្តីសុខសុភមង្គលកើតមានដល់ក្រុមគ្រួសារតាមរយៈការប្រគេនចង្ហាន់ព្រះសង្ឃរបបាត្រស្រង់ព្រះនិងពូនភ្នំខ្សាច់ជាដើម ពេលដែលមានការជួបជុំនោះតាមវត្តអារាមគឺមានប្រកបពិធីបន់មួយដែលយើងមានរបបមានអីអញ្ចឹងទៅហើយយើងជួបជុំមិនមែនតែបងប្អូនយើងទេជាលក្ខណៈសាច់ញាតិនៅជិតៗហ្នឹងអ្នកភូមិជាមួយគ្នាគាត់មកជុំគ្នាហើយយើងមានលេងល្បែងប្រជាប្រិយផ្សេងៗអញ្ចឹងទៅធ្វើឲ្យយើងសប្បាយទោះបីឈប់សម្រាកហើយផ្សេងៗឈប់សម្រាកប៉ុន្តែអត់មានអារម្មណ៍ថាសប្បាយដូចថ្ងៃចូលឆ្នាំទេ ខ្ញុំជឿថាទោះបីជារបស់អ្វីក៏ដោយក៏មិនបង្ហាញអំពីក្តីស្រឡាញ់ការគោរពចំពោះគាត់មានតែម្យ៉ាងគាត់គឺបង្ហាញមុខឲ្យគាត់ហើយនឹងសំពះគាត់ដើម្បីឲ្យគាត់ឃើញនៅអ្វីដែលគាត់ចង់បាននិងយើងបង្ហាញនៅអ្វីដែលត្រឹមត្រូវបង្ហាញនូវសុចរិតភាពក្នុងនាមជាមនុស្សម្នាក់រស់នៅក្នុងសង្គមទៅឲ្យគាត់ឃើញបាទក្រៅពីបដិបត្តិជំនឿតាមបែបសាសនានិងប្រពៃណីនេះពួកគេថ្លែងថានឹងគៀកគោគ្នាលេងល្បែងប្រជាប្រិយខ
ទាំងនេះគឺជាមរតកវប្បធម៌ដែលដូនតាខ្មែរបានបន្សល់ទុកជាយូរយារណាស់មកហើយហើយដែលអ្នកជំនាន់ក្រោយគប្បីថែរក្សាកុំឲ្យបាត់បង់ អ្វីដែលជាសំណុំពររបស់ក្រុមយុវជននេះទៅកាន់យុវជនដទៃទៀតគឺតាក់ទងទៅនឹងការសាបគ្រឿងស្រវឹងអំឡុងពេលបុណ្យចូលឆ្នាំនោះគឺជាការកាត់បន្ថយជាអតិបរមាចំពោះផលិតផលគ្រឿងស្រវឹងហើយបើសិនជាមានការសាបគ្រឿងស្រវឹងពួកគេត្រូវដឹងអំពីលទ្ធភាពនៃការគ្រប់គ្រងខ្លួនឯងចំពោះការបើកបរនិងសកម្មភាពដទៃទៀតការធ្វើបែបនេះគឺដើម្បីកុំឲ្យក្តីសប្បាយប្រែក្លាយជាទុក្ខទៅវិញ ពេលដែលយើងជួបជុំគ្នាគឺជាមិនផុតទេពីអារឿងយើងញ៉ាំសុរាញ៉ាំអីចឹងទៅហើយយើងជាយុវជនយើងគួរតែជាអ្នកដែលគំរូរបស់គេយើងអត់ត្រូវធ្វើអីហើយយើងធ្វើសកម្មភាពអញ្ញាញ៉ៃបង្កជាហេតុណាមួយឲ្យវាមានភាពចលាចលឬមួយក៏មានទំនាស់កាត់ឡើងទេអញ្ចឹងយើងគួរតែកុំពិសាសុរាបើមិនយើងពិសាហើយយើងនៅផ្ទះឬមួយក៏យើងកុំធ្វើដំណើរដើម្បីកុំឲ្យប៉ះពាល់ នៅថ្ងៃបុណ្យចូលឆ្នាំហ្នឹងគឺគ្រោះថ្នាក់ចរាចរណ៍ច្រើនមែនទែនហើយដោយសារគឺមូលហេតុគ្រឿងស្រវឹងខ្ញុំចង់ឲ្យអ្នកដែលនៅថ្ងៃចូលឆ្នាំហ្នឹងមិនថាបុរសឬក៏នារីទេសូមឲ្យពិសាស្រាហើយកុំបើកបរដោយសារតែបើសិនជាយើងបើកបរទៅមិនមែនតែគ្រោះថ្នាក់តែយើងទេធ្វើឲ្យអ្នកដទៃហ្នឹងមានបញ្ហាដោយសារតែយើងដែរដែលគេអត់ដឹងខ្លួនថាគេនឹងមានរឿងអីកើតឡើង
ខ្ញុំសូមសនំពរដល់យុវជនទាំងអស់ក្នុងការប្រើប្រាស់គ្រឿងស្រវឹងច្រើនពេកហើយយើងដឹងថាកន្លងមកឲ្យតែមានកម្មវិធីជួបជុំយើងគឺចូលចិត្តប្រើប្រាស់គ្រឿងស្រវឹងអញ្ចឹងការប្រើប្រាស់គ្រឿងស្រវឹងសូមឲ្យមានកម្រិតបើមិនជាខានបានប្រើប្រាស់កម្រិតមួយដែលទទួលយកបានហើយតិចតួចមកកំប៉ុងឬក៏ពីកំប៉ុងតែសូមកុំប្រើប្រាស់ច្រើនពេកដែលបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍ឬក៏សកម្មភាពក្មេងជំនឿងឲ្យផ្សេងៗ
ដែលជាប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនៅសន្តិភាពលោកយងខំអេងយល់ឃើញថា បុព្វបុរសខ្មែរបានផ្ដួចផ្ដើមឲ្យមានពិធីបុណ្យជាតិធំៗនេះឡើងគឺដើម្បីឲ្យខ្មែរនិងខ្មែរចេះស្រឡាញ់គ្នានិងមានសាមគ្គីភាពការរៀបចំពិធីបុណ្យមួយគឺដើម្បីឲ្យមនុស្សមានសាមគ្គីភាពដើម្បីឲ្យប្រជាពលរដ្ឋទាំងអស់នឹងចេះស្រឡាញ់គ្នាបាទអាពិធីសប្បាយនឹងធ្វើឲ្យមានសាមគ្គីភាពហើយនឹងស្រឡាញ់គ្នាផងហើយនឹងកំណត់បានពីអត្តសញ្ញាណរបស់ជាតិរបស់យើងផងថាស្អីជាខ្មែរចឹងពិធីបុណ្យចូលឆ្នា
ហើយការប៉ះពាល់ដល់សុខភាពចំនួនហឹងសានិងការប៉ះពាល់ដល់អាយុជីវិតដោយសារគ្រោះថ្នាក់ចរាចរណ៍បង្កឡើងដោយគ្រឿងស្រវឹង យុវជនគួរតែជៀសវាងគឺសារាកុំយកសារាជាត្រីមុខនៅពេលដែលយើងវិសាសារាច្រើនគ្មានអ្វីជួយដល់ខ្លួនយើងគ្មានអ្វីជួយដល់សហគមន៍ទេផ្ទុយទៅវិញគឺជាការដែលយើងធ្វើឲ្យអន្តរាយដល់ខ្លួនយើងបាទទាំងសុខភាពទាំងសុវត្ថិភាពបាទហើយជាមួយគ្នានោះទៀតសតគឺការវិសាគ្រឿងស្រវឹងអាចបង្កគ្រោះថ្នាក់ចរាចរណ៍អាចអីយើងឃើញកន្លងមកមានសតនេរកម្មច្រើនណាស់បាទ ខ្ញុំយ៉ងច័ន្ទតារាអាស៊ីសេរីភ្នំពេញអ្នកស្ដាប់ជាទីមេត្រីស្លាធរកូនចេកស្ថិតនៅក្នុងចំណោមគ្រឿងរណ្ដាប់ដែលបុរាណតែងតែប្រើប្រាស់ក្នុងពិធីផ្សេងៗនៅក្នុងប្រពុទ្ធសាសនាស្លាធរកូនចេកដែលឃើញញឹកញាប់គឺជាប្រវត្តិធ្វើស្រាប់ស្រាប់គ្នាក្នុងពេលតែមួយគឺស្លាធរជារណ្ដាប់ក្នុងគ្រឿងសក្ការបូជាទទួលទេវតាឆ្នាំថ្មីតែអ្វីទៅជាស្លាធរកូនចេកហើយមានអត្ថន័យយ៉ាងណា សូមអញ្ជើញលោកនាងស្ដាប់សេចក្ដីរាយការណ៍របស់អ្នកស្រីសុជីវីជុំវិញការប្រើប្រាស់ស្លាធម៌កូនចេកនេះនៅពេលដែលទំនៀមទម្លាប់តម្រូវបែបនេះអាជីវកម្មកូនចេកបានកើតឡើងដែរជាពិសេសនៅពេលពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិចូលមកដល់អ្នកនាំចេកនៅក្នុងភូមិជួយអំពិលសង្កាត់ក្បាលកោះខណ្ឌច្បារអំពិលរាជធានីភ្នំពេញលោកស្រីឡនសុថានីមានប្រសាសន៍ថាស្លាធម៌កូនចេកត្រូវពលរដ្ឋខ្មែរត្រៀមរៀបចំរួចជាស្រេចរួមគ្នានឹ
sing tiết, xâm đắp từ tuôn tê và đa chạm thông mấy chi riêng ở rõ chân nằm. Lô sẽ bằng tọp thá, con chê đà lõ, cư con chê đai miến trùi nở rồ mú, đòi miến xa lạc tối xa rùi. Lõ nâng viên miến xa lạc xuôi, hiền vên vên, ạc ai toàn lìa thiêng ấy, và lìa thiêng ạc lõ thì ạc sơ chàng bàn. Lô sẽ sắp thân ní bằng tọp thá, nông mùi rột đớ, nếp bí thị bôn ọp ọ cho chân nằm thầm mây mà đông đón, cửa xa rồi bỏ lộ sợi đề miền châm cá chế chiêng mùi hạch tá rưu châm cá chế lẹ cả nạn cửa xa. Ai lựa con chế bán pi mở rối tờ pi rối đám tự áo chú muối đã ghê bà mô tinh con chế tạm phùm. Khnông chân nằm thầm mây nì, rồi đập tờ tùa tê vật đá, có mân khó phá lại kênh bí riêng rõ chân nằm đài. Khnông xịp hờ mà hà sẵn khán, đã riêng riêng đòi lục âm bổ rấn, lý dụ này kênh cảm ạc ca sẵn rưu vị trí hào ra xác, nâng bà bây ní tùm niêm tùm lọc khmai bàn chạy thà. รดับตัวเทวดาตามตรงเนียมปีโบราณเรียมกคือเตรียบเรียนเทวดาในขมุกเตียมวยสำหรับตั้งเครื่องปริกาเซ็งเซ็งเตรียบกราสมปุตปอซอหาเรียบจำเนื้อเครื่องสการะโบชีเทวดาเมียนชีอาร์ตใบไซสลัดทั่วมวยกู้ตึกอับมวยกู้เตียนพรำถูพรำเลียพรำกาพรำดะเลยเชิงเปียนมวยกู้ใจนวลใจนำว้าดะเลยเชิงเปียนมวยกู้ พลายเชื้อดงลาวมวยกู้นึ่งตึกสะอาดมวยเก่าขนมนุบ้านเป็นเจียดาถาใบไซปรำบุญธนะนึ่งปรำปีธนะมีอนุวัตในขนมแปรบรมบริจเวียงให้จำพวกประเจียเรียกัวฟูตรำใบไซปรำธนะใบธนะนึ่งใบไซปะฉามหรือเรียบตรำเครื่องสการะโบชีเดมีนเตียนปรำถูกปรำสะท้อโกนเจยมวยกู้กอลมอนซำกูได้อาจารย์นวัตจุดตาอัตนะไซล้าหาวัต ก็หนอรีลูกจิตสองเมียนประสาทาปุรรัตสมัยใต้ใจหาสลาทวโกนเจนุทากตุยปราปนใต้ปีได้ตรมเทิร์กือตรจิปราลูกถาสลาทวแบบนี้ให้ไปย่างเตียถาสลาทวตรงเครื่องโกนเจดามียนหลักใบดอกเจนตุยตุยปีหายนังกับปูลกับปูลมวยเจ็ด
bay nè bạn vì tràn dần chẳng rứa co ba mình miên nè nó cứ dọc pram tại mà đòn hay chỉ bị sơn chiên nè cứ kỳ tràn chưa rứa rồi chơi con chơi nằm qua lúc ai cha chìt xóm bang thì bọc đại thá sạt thua con chơi rứa ta chị prà ní ត្រូវប្រើប្រាស់នៅក្នុងពិធីសាសនាមួយចំនួនគេច្រើនប្រើនៅពិធីចម្រើនព្រះបរិត្តភិក្ខុច្រើនទេណាពិធីកម្មផ្សេងៗដូចជាពិធីដោះគ្រោះអីជាដើមដូចជាបច្ច័យស្មារព្រំអីគេច្រើនគេប្រើដល់តែ 4 4ទឹះហ្នឹងបច្ឆាមហ្នឹងមកគ្រឿងទៅហើយកូនចេញនឹងមួយ 4 ទឹះតាមបីធ្វើពិធីហ្នឹងដោះនៅគ្រោះធំណានៅក្នុងវចនានុក្រមរបស់សម្ដេចសង្ឃរាជជួនណាតបានពន្យល់ថា ស្លាធัวគឺជាប្រដាប់ធ្វើដោយកំណាត់ធាងចេកឬកូនចេកតូចមានជើងមានដោតមូលស្លានិងផ្កាសម្រាប់ប្រើជាគ្រឿងបូជាឬជាលម្អនៅក្នុងវេលានិមន្តព្រះភិក្ខុសង្ឃសូត្រព្រះបរិត្តស្លាធัวដងគឺជាដងខ្ចីឬទុំដែលរចនាធ្វើជាស្លាធัวចំណែកត្រចៀកប្រះគឺជាពាក្យសម្រាប់ហៅកូនចេកតូចៗដែលទើបតែបៃស្លឹកត្រង់ៗទៅលើដោយដំណើរប្រៀបប្រដូចទៅនឹងត្រចៀកប្រះ នៅពេលនិយាយដល់មូលហេតុដែលនាំឲ្យប្រើប្រាស់កូនចេកជាគ្រឿងបូជានេះលោកអាចារ្យពន្យល់ថាវាអាចជាគ្រឿងលម្អឲ្យគ្រឿងរណ្ដាប់មានសម្រស់ស្របពេលដែលមានការពន្យល់ផ្សេងៗទៀតផងដែរ យើងតបតែងជាស្លាធัวទ្រង់គ្រឿងជាទៀនប្រាំធូបប្រាំអញ្ចឹងទៅមើលទៅវាហាក់ដូចជាញ៉ាំងចិត្តនឹងឲ្យជ្រះថ្លាកាន់ខ្លាំងឡើងពេលឡើងណាព្រឹទ្ធាចារ្យខ្លះនឹងលោកមានប្រសាថាស្លាធัวទ្រង់គ្រឿងនេះគឺទី1ជើងដែលជើងដល់ជើងបីគឺតំណាងទោសៈមោហៈលោភៈទី2ដែលស្លាធัวដែល4ព័ទ្ធជុំវិញនឹងគឺតំណាងទ្វីបទាំង 4 ហើយទី3នោះគឺស្លឹកប្រាំនោះគឺតំណាងឲ្យដៃពីរជើងពីរក្បាលមួយហើយគេដុតទៀននៅខាងលើនោះគឺជាតំណាងប្រតិបំភ្លឺប្រៀបធៀបទៅនឹងបញ្ញាដែលយើងកំពុងតែញ៉ាំងក៏សល់ចេតនានឹងឲ្យវាភ្លឺថ្លាដូចជាប្រតិបអញ្ចឹងមានការពន្យល់ម្យ៉ាងទៀតថាកូនចេកនេះជាការរំលឹកដល់ការព្រះពុទ្ធអង្គនិមន្តទៅធ្វើធម្មទេសនានៅឯស្ថានត្រៃត្រឹងនៅកន្លែងដែលព្រះអង្គគង់នឹងក៏ព្រះពុទ្ធគ្រប់ព្រះអង្គទាំងអស់ដែលបានត្រាស
nang nơi con tự chịu bà nâng lãn. Đức khăn ông bà chân nàng nơi gồm sẽ đại sang người chú nát bàn lực lãn nơi chú mua bà rí chết tập rớt. Đại xâm đào tại đó chú mua chơ tê vật đá nơi ai than trái trần. Tại tên nâng ca bà hạ đàm rô kê chết nơi khăn ông cửa xa cà rạc bồ chìa ní. Nẹ xa đào chí rưu phần này bà bọn chùm nửa khmái lô bằng đợt ăn chú liến lợt lãng thà. Chùm nửa chùm phù côn chết rưu đàm chết. Thật nơi khăn ông chùm náu chùm nửa lỡ đàm rô kê chết đại chìa bà phê chùm nửa miên tăng bì đầm bốn nơi khăn ông xa con lộn ní. Đại thá, ở vây đàm miên lỡ phạt đầy ní môn kế cứ đàm chư mùi đàm. Chùm nửa tù tư để miên nửa bà tê, miên nửa tàm chiếp xe xe nửa tiện á, để thà mình để thà đàm lỡ về miên lộn nế cò cà lăng thô về miên đàm chư mà đàm nóng về miên mần mên tà dương đi. Dương nóng về mau chư nửa cô cục lộn tư bà nà kê kì miên rương ấy bà kê nhàng tiện á. Đuổi nơi ảnh điên nơi ấy nên kì chưa lỡ đàm chư trả ná, thôi nhưng kì tực bọn đàm chư mất á. Lộn bàn đất ăn chú liến lượng làng tiệt thà. ผมมีการปนโยเจเลอปีเรื่องโกนเจตีปนตายขมายปลาปลาดามเจแตงในขนมชีวพิประจำทั้งไงนึ่งขนมจุ่มเนื้อยังเคยทาขนมกัดปิดที่เอ้ยเหมือนเจได้เกี่ยวตึกปลาได้ว่าดามเจน้องก็คือทามันบานในเย่แต่นะดามเจเป็นสำคัญขลังนะโยตึกเปรกุตัดดามเจโยตึกเปรเนี่ยไอ สลาทัวโยตเธอใบไซยังกัดใบไซฟราดามเจตัวแฮนด์มัดก็คือโยดามเจยังอาจกัดทางนั่งวิเชียร์วิสรวลดามเจงกรอนักกัดโยตะกบัดกัดนั่งว่าเมียนเตอร์กาอาสไอจิกาถมดมบะบะคลังเตจังจังในบานยังท่านจังกบานได้นะลูกอังจูเลียนเลือกหลังดาธาขนมโบราณกาขมายทลอบเมียนจุ่มเนื้อธาตึกใดขมายก่อการหลังดับบงคือเมียนดามเชื่อมวยดามชมูธาดามถลก ได้น้อมตึกเอาให้หาตึกใดนี้ท่ากกถลกประตูจียางน้าลูกอังจูเลียนสังไส้ได้ถ่าจุ่มเนื้อเนี่ยเนี่ยเตะโตหนังดามเจ๊ก็อาจจบเตะโตหนังก้าก่อการตึกใดนี้ได้ปนใต้ได้บ้านก่อนลองเตยจานจุ่มนวลมนุษย์หมกหายเติมนอมอ่อยมิ้นกาผลิตแพลงบัตเตอร์หายมันเข้าคะแนนนิเต้
ពលរដ្ឋដែលប្រើប្រាស់ដើមចេកឬកូនចេកនៅក្នុងរណ្ដាប់សម្រាប់ពិធីផ្សេងៗបានអះអាងថាពួកគាត់បានត្រឹមចេះចាំនិងធ្វើតាមតតគ្នាដោយពុំដឹងពីប្រភពនិងអត្ថន័យពិតប្រាកដឡើយនាងខ្ញុំសុជីវីអាស៊ីសេរីភ្នំពេញនាងកញ្ញាជាទីមេត្រីប្រជាប្រដ្ឋមួយចំនួននៅក្រុងបានលុងខេត្តរតនគិរីបានចាក់ចេញទៅស្រុកកំណើតដើម្បីប្រពៃពិធីបុណ្យចូលឆ្នាំថ្មីជាមួយនឹងក្រុមគ្រួសារញាតិសន្តានចាននៅទន្ទឹមនេះបរតខ្មែ
មុនពិធីបុណ្យចូលឆ្នាំខ្មែរឆ្នាំនេះប្រជាពលរដ្ឋរស់នៅក្រុងបានលុងខេត្តរតនគិរីកាន់តែច្រើននាំគ្នាទៅផ្សារដើម្បីទិញសម្ភារៈប្រើប្រាស់អាហារនំចំណីត្រៀមសម្រាប់ចូលរួមអបអរសាទរឆ្នាំថ្មីដែលនឹងចូលមកដល់ចាប់ពីថ្ងៃទី14ដល់ថ្ងៃទី6ខែមេសាឆ្នាំ2017 ប្រធានសាបានលុងលោកជាសុផាតក៏សម្គាល់ថាខុសគ្នាពីរដូវបុណ្យចូលឆ្នាំកាលពីឆ្នាំកន្លងទៅនៅទីផ្សារបានលុងចាប់ពីថ្ងៃទី11រហូតមក មានមនុស្សអ៊ូអរច្រើននាំគ្នាមកទិញគ្រឿងសម្ភារៈតម្រូវការរៀបចំពិធីបុណ្យចូលឆ្នាំខុសផ្នែកធម្មតាបើទោះបីប្រជាពលរដ្ឋប្រមាណ40%ដែលរស់នៅក្នុងក្រុងនេះបានវិលទៅស្រុកកំណើតយ៉ាងណាក្តីលោកថាជីវករលក់ដូរទំនិញក្នុងផ្សារមានសកម្មភាពមមាញឹកលក់ដូរទំនិញរបស់ខ្លួនក៏ប៉ុន្តែតម្លៃទំនិញមិនមានការប្រែប្រួលអ្វីខុសពីថ្ងៃធម្មតានោះទេ យើងគិតថាកសិផលរបស់កសិករហាក់ដូចជាថយចុះក៏ប៉ុន្តែកសិករបាទជាច្រើនគាត់ទិញវាន់ទិញឆ្នាំនេះវាចម្លែកជាងឆ្នាំតដងណាអ្នកលក់ដូរនៅក្នុងទីផ្សារនៅឆ្នាំនេះតាំងពីអ្នកលក់គ្រឿងអលង្ការតាំងពីអ្នកលក់ក្រអៅតាំងពីអ្នកលក់ផ្សេងៗដែលជារបស់ប្រើប្រាស់គឺដាច់ច្រើនណាកាលពីឆ្នាំ2016 ពីសัปดาห์មុនពិធីបុណ្យចូលឆ្នាំខ្មែរអាជីវករក្រុងបានលុងភិជាច្រើនបាត់តូបឬអាគារលក់ទំនិញរបស់ខ្លួនជាបន្តបន្ទាប់ដោយសារតែគ្មានអតិថិជនប្រជាពលរដ្ឋភិជាច្រើនទៅស្រុកកំណើតឬទៅលេងតាមតំបន់រមណីយដ្ឋានឬតាមបណ្ដាខេត្តនីតំបន់សមុទ្រឬទៅចូលរួមព្រឹត្តិការណ៍អង្គការសង្គ្រាមជាដើម អាជីវករលក់សាច់ជ្រូកផ្សារបានលុងអ្នកស្រីច័ន្ទនាវីបង្ហាញភាពរីករាយខណៈអតិថិជនមកផ្សារច្រើនខុសឆ្នាំមុនធ្វើឲ្យអាជីវករលក់ទំនិញដាច់អ្នកស្រីរំពឹងថានឹងរកបានប្រាក់ចំណូលបន្តទៀតទៅថ្ងៃបុណ្យចូលឆ្នាំពីព្រោះឆ្នាំនេះនៅខេត្តរតនគិរីមានរៀបចំសង្ក្រាន្តឆ្នាំថ្មីដែលរំពឹងថាអ្នកទេសចរមកទស្សនាច្រើន ប្រពៃណីចូលឆ្នាំខ្មែរឆ្នាំនេះអាញាធរខេត្តរតនគិរីនឹងស្ថាប័នពាក់ព័ន្ធរួមមានសាលាក្រុងមន្ទីរវប្បធម៌មន្ទីរទេសចរបានសហការរៀបចំព្រឹត្តិការណ៍សង្ក្រាន្តឆ្នាំថ្មីរយៈពេល3ថ្ងៃរួមមាន ការរៀបចំលេងល្បែងប្រជាប្រិយនៅបន្ទាយវប្បធម៌ការរត់ប្រណាំងម៉ារ៉ាតុងលើជុំវិញបឹងកន្សែងល្បែងជិះកង់យឺតល្បែងក្បាច់ដាវការប្រគំតន្ត្រីពីពំហូបអាហារប្រជាពលរដ្ឋតំបន់អេសាននិងពិធីបាញ់កាំជ្រួចនៅមាត់បឹងកន្សែងជាដើមអភិបាលក្រុងបានលុងលោកមនែលមានប្រសាសន៍បញ្ជាក់ថា ដោយសារខេត្តរតនគិរីមានការអភិវឌ្ឍច្រើនលើវិស័យផ្លូវគមនាគមន៍អគ្គិសនីនិងអគារសំណង់ភោជនីយដ្ឋានសណ្ឋាគារផ្ទះសំណាក់ មណ្ឌលកីឡានិងល្បែងកំសាន្តជាពិសេសតំបន់រមណីយដ្ឋានបឹងយក្សឡោមនិងតំបន់ទឹកជ្រោះសិតសឹងតែអាចទាក់ទាញអ្នកទេសចរមកកំសាន្តបានកាន់តែច្រើនលោកថាអ្នកធរកំពុងរៀបចំលម្អតាមសួនច្បារធ្វើអនាម័យសម្អាតក្រុងតាមដងផ្លូវសាធារណៈនិងរៀបចំកងសន្តិសុខការពារសុវត្ថិភាពជូនប្រជាពលរដ្ឋបានកាន់តែប្រសើរចាប់ពីពេលនេះរហូតដល់ថ្ងៃបញ្ចប់នៃពិធីបុណ្យចូលឆ្នាំ ចំណែកប្រធានមន្ត្រីទេសចរខេត្តរតនគិរីលោកណែតពីទូបញ្ជាក់ថាអាជ្ញាធរខេត្តបានរៀបចំព្រឹត្តិការណ៍សង្ក្រាន្តឆ្នាំថ្មីដើម្បីទាក់ទាញវិស័យទេសចរមកកំសាន្តខេត្តរតនគិរីស្របគ្នានឹងការរៀបចំសង្ក្រាន្តឆ្នាំថ្មីនៅខេត្តសៀមរាបឬតាមបណ្ដាខេត្តនានាដែរ លោករំពឹងថាកំណើនអ្នកទេសចរនឹងកើនប្រមាណ5%ប្រៀបធៀបពីបុណ្យចូលឆ្នាំខ្មែរឆ្នាំ2016
ເຄື່ອງຊິວເຕຈໍຢູ່ມັນນີ້ມາບານປະມຸຍສາລາແລະລານສົມສົມມາຄືມາອາດດາເລງມຸນໃນທີ່ອາຊຽງດາເລງໃນສັງຄາມຊິມຣີບໃນຕາມບັນດາສົກຫມູ່ຈຳນວນກໍມີນະບັນດົງມີທານໄດ້ທໍາຊິໃນໃນຂອງອະມູຍທານຂອງກໍຕາຍິງບານປະຊຸມຢູ່ໃນຫນ້າທໍສົກຫມູ່ຈຳນວນໄດ້ມີສາລາຄົນນັ້ນວ່າຖືຢ່າງນັ້ນຮີບຈໍາໄດ້ເອົາຄິວເຕຈໍໃນຂອງຫມູ່ທານຂອງຄົນນັ້ນເລງຄົມຊານໃນບັນດົງມີທານຂ
ែរអញ្ញាធិការក្រុមមកលោកឲ្យដឹងថានៅឆ្នាំ2017នេះសន្តាគារផ្ទះសំណាក់កើនឡើងរហូតដល់ជាង 1,000 បន្ទប់ក្នុងនោះសន្តាគារមាន14កន្លែងនិងផ្ទះសំណាក់មាន35កន្លែងដោយឡែកមានសន្តាគារខ្នាតទំនើបចំនួន5និងតំបន់កំសាន្តទំនើបមានអាងហែលទឹកចំនួន3បានសាងសង់រួចអ្នកទេសចររនខេត្តរតនគិរីលោកង៉ែតសរមចាប់អារម្មណ៍ថាអាញាធរខេត្តចាត់តាំងរៀបចំសម្រាប់បុណ្យជួឆ្នាំមានសភាពផ្លែកនិងតាក់ទាញច្រើនលោកថាតំបន់ទឹកជ្រោះជាច្រើនក្នុងខេត្តនេះក៏ជាតំបន់រមណីយដ្ឋានធម្មជាតិស្រស់ស្អាតសម្រាប់អ្នកទេសចរមកកំសាន្តនៅថ្ងៃជួឆ្នាំទោះបីជាយ៉ាងនេះក្តីអាញាធរខេត្តរតនគិរីអះអាងថាកងសន្តិសុខមាននគរបាលកងរាជអាវុធហត្ថនិងក្រមប្រជាការពារបានត្រៀមការពារសុវត្ថិភាពរៀបចំសម្រាប់ភ្នាប់ចរាចរណ៍ជូនប្រជាពលរដ្ឋជាពិសេសមន្ត្រីមន្ទីរទេសចរបានណែនាំឲ្យក្រមអាជីវករអនុវត្តសេចក្តីណែនាំរបស់ក្រសួងទេសចរឲ្យពង្រឹងការមិនដំឡើងថ្លៃទំនិញពង្រឹងគុណភាពនិងអនាម័យចំណីអាហារនិងពង្រឹងសេវាកម្មល្អដើម្បីទាក់ទាញវិស័យទេសចរខ្ញុំរដ្ឋាភិសាលអាស៊ីសេរីរីកាពីខេត្តរតនគិរីបានលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមូនារ៉េតសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានបញ្ចប់តុលាការសហព័ន្ធរបស់សហរដ្ឋអាមេរិកនៅក្នុងទីក្រុង Long Beach រដ្ឋ California បើកសវនាការបង្ហាញអង្គហេតុនិងភស្តុតាងករណីបង្ករបួសស្នាមលើស្មៀនរត់ការឯកសាររបស់តុលាការឈ្មោះ Paul Hayes ដោយក្រុមអង្គរលោកហ៊ុនម៉ាណែតនិងករណីបណ្ដឹងរបស់ភរិយាលោកមីកសវណ្ណារានិងលោកញយចម្រើនដែលប្តឹងរដ្ឋាភិបាលកម្ពុជានិងលោកហ៊ុនម៉ាណែតពីបទធ្វើទរណកម្មការធ្វើទុកបុកម្នេញគណបកប្រឆាំងនិងអំពើភេរវកម្មអន្តរជាតិកាលពីព្រឹកថ្ងៃប្រហ័សម្សិលមិញក្នុងរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកាលពីថ្ងៃសុក្រទី13ខែមេសាប្រកាសថាមានចោរប៉ុនប៉ងចូលលួចកែបញ្ជីឈ្មោះអ្នកបោះឆ្នោត
จนเขาโคตรบานเพียเยี่ยมลุยหายโจลกายตนในบัญชีชมุนเนี่ยบอชนอตได้โกโจบอบังฮอลเลือกเกะหะตุ่มป้อพลอยกาโกโจบอบัญเจ้าท่าตนในบัญชีชมุนเนี่ยบอชนอตมันโคตรขาดนุตีโดยซาบอมน้องระบอกรมเจ้ามันบ้านสำรัด โกโจบอาอังทาจนเคลโคดนี้มันบ้านทัวไอปะปอลดอลบัญชีบอชนอตจิพลกาเต้ปลัวโกโจบอมีนวิทยานาการกาปีกรุบกร้อนนั่งระซาตกบัญชีนี้เนื้อตีมีนสวัสดิภิเษงมวยเทียรุจิสระบัตเนียเกียปิพบโลกโรคเคยถ้ากำนันเศรษฐกิจกัมพูชีบันท้อยจอบบันเต็งปีปรำปีพิรอยในชนามปีปอนดับรำหมกตรำประมุยกับเบียปรำบุญพิรอยในชนามปีปอนดับประมุยตัวเชียงในคดีเศรษฐวิตูจอนขปัวบัตเนียเกียปิพบโลก วิดำไลทากาถ้อยระเบือนบันเต็งนี่ในแต่เมียนพิบละอ้อประสาเจียงบรรดาประเทศขนงดำบอนจากโลกนักสัตว์ยุติมิตรัยกรรมวิธีสายปิเศษระยะไปมวยเมาส์ระบอบวัตถุอสิสไรชีพิศาขมาลเปนิจับใต้ปนเนยยังขยำแตงอ้อคเนียโซมประสติโปเจจูนลุนเนียงนังกรมครูซาแตงอ้อ เอาจูประแจตายนังสกดายสกสกดายจำรานนังสุแพะมงกุลครองชนามทำไมชนามรการนี้หนึ่งครองชนามคางมกคังมกเตียดจานยังเขียวไม้สถินี้เขียวบาทมูนาเรศพร้อมแจงกรมกลางเยี่ยแตงอ้อระบอบประชุนังตุรตัวอสิสไรส้มออกกุ้นนังส้มเขียวเบียบเลียบาทส้มจำเรียบเลียสวดสดายชนามทำไมบาทสวดสดายชนามทำไม วิชูอาซีสไลด์สายตามระยะระโลกเทียดอากาศไคล้หรือชอร์ตเวฟตามกำหนดนั่งกำปูดโดยต่อตนิกเปรียบจับปีมองปรางกันละดอมมองประมวยกันละมองในกัมพูชีลูกนันยิงอาจบับวิชูอาซีสไลด์ตามระยะระโลกเทียดอากาศไคล้มวยเหมือนใบป้อนปรำปีร้อยสายสับกิโลเฮิรตซ์มานั่งกำปูดมาให้ปีใหม่แต่ยับจับปีมองปรำปีกันละดอมมองปรำใบกันละตามระยะระโลกเทียดอากาศไคล้ มวยเมินปีปวนมวยโดยสายสับกิโลเฮิรตซ์มานั่งกำปูดมาให้ประมาทลูกนันยิงก็อาจบับกาบสายตัวระบบวิชูอาซีสไลด์ตามประปวนอินเทอร์เน็ตโดยโจลเตกันเกะหะกำปู